ម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអញ្ជើញជាតិបតីក្នុងពិធីសម្ពោធទីតាំងថ្មីនៃសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈនៅព្រឹកថ្ងៃទី24ឧសភាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញជាតិបតីដ៏ខ្ពង់ខ្ពស់ក្នុងពិធីសម្ពោធទីតាំងថ្មីនៃសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈផ្ដល់សញ្ញាបត្រដល់និស្សិតចំនួន888អង្គនាក់ដែលបានបញ្ចប់ការសិក្សាពីសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈពិធីដ៏មានអត្ថន័យនោះក៏មានការអញ្ជើញចូលរួមពីសម្តេចអាដាមលោកជំទាវជាឥស្សរជនជាន់ខ្ពស់តំណាងគ្រប់ស្ថាប័នរបស់ព្រះរាជាណាចក្រកម្ពុជាដែលបាននាំនិស្សិតនៃសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈជាច្រើនរូបលោកជំទាវភឿងសក្កណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈមានប្រសាសន៍ថាសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈគឺជាគ្រឹះស្ថានឧត្តមសិក្សារដ្ឋតែមួយគត់ដែលស្ថិតក្រោមការគ្រប់គ្រងរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈហើយបានដើរតួនាទីយ៉ាងសកម្មក្នុងការបណ្ដុះបណ្ដាលធនធានមនុស្សលើវិស័យសិល្បៈវប្បធម៌ដែលជាអត្តសញ្ញាណជាតិក្នុងរបបប្រល័យពូជសាសន៍ប៉ុលពតសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈត្រូវបានបិទទ្វារទាំងស្រុងក្រោយថ្ងៃរំដោះថ្ងៃទី7ខែមករាឆ្នាំ1979សាលាបានបើកទ្វារជាផ្លូវការក្នុងកម្រិតមធ្យមសិក្សានិងមានឈ្មោះថាសាលាវិចិត្រសិល្បៈដែលមានបង្រៀនជំនាញតន្ត្រីរបាំល្ខោនសៀកនិងសិល្បៈសូនរូបអនុក្រឹត្យចុះថ្ងៃទី5ខែតុលាឆ្នាំ1988បានបង្កើតជាសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈឡើងវិញដោយចែកជា5មហាវិទ្យាល័យរួមមានមហាវិទ្យាល័យបុរាណវិទ្យាមហាវិទ្យាល័យស្ថាបត្យកម្មនិងនគររូបនីយវិទ្យាមហាវិទ្យាល័យសិល្បៈសូនរូបមហាវិទ្យាល័យតូរតន្ត្រីមហាវិទ្យាល័យសិល្បៈនិទសាសលោកខាវសុភាឆ្នាំ2020សាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈបានក្លាយជាគ្រឹះស្ថានសាធារណៈរដ្ឋបាលហើយក៏បានបង្កើតអង្គភាពក្រមវត្តមួយទៀតគឺមជ្ឈមណ្ឌលស្រាវជ្រាវវប្បធម៌និងនវានុវត្តន៍ដែលមានទូនីតិស្រាវជ្រាវចងក្រងបោះពុំនិងផ្សព្វផ្សាយអំពីសិល្បៈនិងវប្បធម៌ខ្មែរចាប់តាំងពីការរស់រាននៃជីវិតទី2ឡើងវិញសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈបានបណ្ដុះបណ្ដាលធនធានមនុស្សសរុបចំនួន4516នាក់នារី1409នាក់ស្មើនឹង 30.2% លើមុខជំនាញទាំង5របស់ខ្លួនធនធានមនុស្សខាងលើនេះបច្ចុប្បន្នកំពុងបំពេញការងារនៅតាមស្ថាប័នជាតិនានាវិស័យឯកជនអង្គការសមាគមនានានិងមួយចំនួនបន្តការសិក្សានៅឯបរទេសរីឯអ្នកខ្លះទៀតបានក្លាយជាគ្រូកំពុងបង្ហាត់បង្រៀនដល់និស្សិតជំនាន់ក្រោយដែលជាអ្នកបន្តវេនមានប្រសាសន៍សំណេះសំណាលទៅកាន់និស្សិតជ័យលីភីនិងពិធីសម្ពោធអាគារទីតាំងថ្មីនៃសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈសម្តេចតេជោរដ្ឋមន្ត្រីបានថ្លែងការកោតសរសើរនិងវិដំឡៃខ្ពស់ចំពោះរាល់កិច្ចខិតខំប្រឹងប្រែងមិនខ្លាចនឿយហត់ពីសំណាក់ថ្នាក់ដឹកនាំនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈពិសេសថ្នាក់ដឹកនាំសាស្ត្រាចារ្យលោកគ្រូអ្នកគ្រូនៃសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈដែលបានខិតខំប្រឹងប្រែងយ៉ាងអស់ពីសមត្ថភាពក្នុងការបណ្ដុះបណ្ដាលធនធានប្រកបដោយវិជ្ជាជីវៈលើផ្នែកវប្បធម៌និងវិចិត្រសិល្បៈបន្ទាប់ពីប្រទេសជាតិធ្លាក់ចូលក្នុងភ្នក់ភ្លើងសង្គ្រាមនិងរបបប្រល័យពូជសាសន៍សម្តេចតេជោរដ្ឋមន្ត្រី
មានប្រសាសន៍បន្តថាសម្ដេចមិនជឿថាវប្បធម៌បរទេសចូលមកបំផ្លាញវប្បធម៌ដ៏ផូរផង់របស់ជាតិនោះទេពលគឺយើងត្រូវតែបញ្ជាក់ឲ្យបានច្បាស់ថាអ្វីដែលជាអត្តសញ្ញាណពិតប្រាកដរបស់យើងគ្មាននរណាចម្លងអ្នកណាបាននោះទេសម្ដេចនាយករដ្ឋមន្ត្រីមានប្រសាសន៍ទៅកាន់និស្សិតជ័យលីភីដែលបានលើកឡើងថាខ្ញុំគួរតែត្រូវរំលឹកឲ្យបានច្បាស់ថាប្រយ័ត្នវាคลายទៅថ្ងៃក្រោយ100ឆ្នាំក្រោយឬ50ឆ្នាំក្រោយក្មេងបែកជាអ្នកចន់ក្រោយនោះទទួលតំណពីយើងអត់ត្រូវតាមក្បួនខ្នាតតាមពោះណាស់តែខ្ញុំសូមស្នើឲ្យមានការប្រុងប្រយ័ត្នជាពិសេសបញ្ហាបដិមារូបចម្លាក់ផ្សេងផ្សេងបើសិនជាធ្វើមិនត្រូវទេគឺថាថ្ងៃក្រោយវាមិនដឹងទៅជាស្អីយើងទទួលមរតកពីមុនមកយើងដឹងថាព្រះបាទជ័យវរ្ម័នប្រភ័ក្រយ៉ាងម៉េចប្រកេះយ៉ាងម៉េចស្អីយើងស្គាល់ទម្រង់ហ្នឹងណាហើយផ្នែកដូចជាឥឡូវហ្នឹងអប្សរាឬក៏សម្លៀកបំពាក់ចំណាន់ណាចំណាន់ណាស្អីស្អីស្អីយើងបានដឹងប៉ុន្តែបើឥឡូវនេះនាំគ្នាស្អីក៏ខ្មែរស្អីក៏ខ្មែរប៉ុន្តែវាមិនមែនជាទម្រង់ខ្មែររួចហើយថ្ងៃក្រោយវាក្លាយទៅជាខ្មែរដែរយើងថាខ្មែរចុះក៏ប៉ុន្តែប្រសិទ្ធនាមវាឲ្យច្បាស់ថាខ្មែរសម័យណាណាព្រោះមានសម័យរបស់វាវាមានសម័យរបស់វាខ្ញុំធ្លាប់ប្រតិកម្មជាមួយនឹងខ្សែភាពយន្តមួយស្លៀកពាក់មិនដឹងជាសម័យណាព្រោះថាវាមានសម័យកាលរបស់វាខ្ញុំថាឲ្យឆ្លើយឲ្យខ្ញុំអាសម័យរបៀបហ្នឹងអាសម័យហ្នឹងអាសម័យណាប្រាប់ឲ្យខ្ញុំបន្តិចមើលអត់ធានឆ្លើយតាំងពីនងរោដល់នេះឈៀង10ឆ្នាំហើយអត់ឆ្លើយទេប្រយ័ត្នមែនទៅណាកន្លែងហ្នឹងភាពខ្លាយខ្ញុំអត់ជឿទេអាការឆ្លៀមពៀនខាងវប្បធម៌ខ្ញុំអត់ជឿទេខ្ញុំនៅតែអាងថាខ្ញុំមិនជឿថាមានការឆ្លៀមពៀនវប្បធម៌ទេព្រោះมันអាចនឹងឆ្លៀមពៀនកើតទេតែអ្វីដែលភ័យខ្លាចបំផុតគឺការទទួលយកដោយការស្ម័គ្រចិត្តនេះទៅជារឿងតែត្រូវប្រុងប្រយ័ត្នយើងឃើញបារាំងមកត្រួតយើង90ឆ្នាំសួរតើបារាំងអាចកែអ្វីបានទេកែយើងបានទេព្រោះយើងអត់ទទួលវប្បធម៌បារាំងវត្តអារាមរបស់យើងក៏មានទីកន្លែងដើម្បីនឹងរក្សាទុកអសរសាស្ត្រក្នុងពេលដែលបារាំងដើរត្រួតប្រទេសដទៃគឺនិយាយភាសាបារាំងយកភាសាបារាំងទៅប្រើបន្ទាប់មកសម្ដេចនាយករដ្ឋមន្ត្រីអញ្ជើញពិនិត្យសាលពិព័រណ៍នៃសម្បត្តិវប្បធម៌ជាតិក្នុងអគារនៃសាកលវិទ្យាល័យភូមិមន្ទីរដែលទើបស្ថាបនាសាងសង់ហើយរួចរាល់នោះសូមបញ្ជាក់ថាដោយផ្ដើមចេញពីការពិនិត្យឃើញពីកំណើនឥតឈប់ឈរនៃតម្រូវការសិស្សក្នុងវិស័យសិល្បៈវប្បធម៌របស់និស្សិតពីគ្រប់មជ្ឈដ្ឋានសម្ដេចនាយកហ៊ុនសែនតាមរយៈសាលារដ្ឋាភិបាលភ្នំពេញបានធ្វើសម្បទានដីមួយកន្លែងជូនក្រសួងវប្បធម៌និងវិចិត្រសិល្បៈមានទីតាំងស្ថិតនៅតំបន់អភិវឌ្ឍជ្រោយចង្វាក្នុងសង្កាត់ព្រែកលៀបខណ្ឌជ្រោយចង្វារាជធានីភ្នំពេញទំហំសរុបប្រមាណ4ហិកតាដែលក្នុងនោះដីជាង3ហិកតាសម្រាប់សាងសង់សាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈថ្មីនិងជិត1ហិកតាទៀតសម្រាប់សាងសង់មជ្ឈមណ្ឌលវប្បធម៌
កិច្ចដំណើរការនៃការកសាងសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈថ្មីជាជំហានដំបូងគឺការសាងសង់អគារសិក្សាអគារខដំណាក់កាលទី1ដែលបានចាប់ផ្ដើមបញ្ចុះបឋមសិលានៅថ្ងៃទី2ខែឧសភាឆ្នាំ2017និងបានបញ្ចប់នៅថ្ងៃទី13ខែឧសភាឆ្នាំ2022ដោយមានការបឋមថវិកា200រដ្ឋាភិបាលចំនួន12លានដុល្លារអគារខនេះមានទំហំសរុបចំនួន47,000ម៉ែត្រក្រឡាដែលមានបណ្ដោយប្រវែង196ម៉ែត្រទទឹងប្រវែង45ម៉ែត្រកម្ពស់4ជាន់ចែកចេញជា123បន្ទប់ក្រៅពីនេះមានចំណតរថយន្តក្រោមដី1ជាន់ដែលអាចចតរថយន្តបានចំនួន204គ្រឿងនិងម៉ូតូចំនួន500គ្រឿងក្រុមហ៊ុនដែលទទួលការសាងសង់អគារខនេះគឺក្រុមហ៊ុន PTNC Engineering Co Ltd ចំណែកផ្ទៃដីទំហំ71ហិកតាទៀតនឹងត្រូវអភិវឌ្ឍសាងសង់ជាមជ្ឈមណ្ឌលបណ្ដុះបណ្ដាលសិល្បៈកម្ពុជាកូរ៉េក្រោមកិច្ចសហប្រតិបត្តិការរវាងក្រសួងវប្បធម៌និងវិចិត្រសិល្បៈកម្ពុជាជាមួយក្រសួងវប្បធម៌កីឡានិងទេសចរនៃសាធារណរដ្ឋកូរ៉េក្នុងគម្រោងថវិកាប្រមាណ 5.3 លានដុល្លារមជ្ឈមណ្ឌលនេះផ្ដោតទៅលើការបណ្ដុះបណ្ដាលសិល្បៈផ្នែកតន្ត្រីសិល្បៈនាដសាស្ត្រនិងសិល្បៈសូនរូបហើយការសាងសង់នឹងត្រូវចាប់ផ្ដើមក្នុងពេលខាងមុខនេះដោយគ្រោងបញ្ចប់នៅអំឡុងឆ្នាំ2024ដោយឡែកនិស្សិតបញ្ចប់ការសិក្សាហើយទទួលបានសញ្ញាបត្រនៅថ្ងៃទី24ខែសុភាមានចំនួន888នាក់ក្នុងនោះមួយរូបជាជនពិការថ្លង់បានបញ្ចប់ការសិក្សាក្នុងឆ្នាំសិក្សា 2020-2021 និង 2021-2022 ដោយជោគជ័យក្នុងចំណោមនោះមាននិស្សិតចំនួន8នាក់បានបញ្ចប់ការសិក្សាបរិញ្ញាបត្រពីគម្រោងមនុស្សសាស្ត្រដែលជាសហប្រតិបត្តិការរវាងសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈជាមួយវិទ្យាស្ថានភាសានិងអរិយធម៌បូព៌ាប្រទេសហៅកាត់ថា ENRLCO នៃប្រទេសបារាំងបច្ចុប្បន្នសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈមានក្រុមប្រឹក្សាភិបាលគណៈគ្រប់គ្រងមន្ត្រីរាជការសាស្ត្រាចារ្យគ្រូនិងបុគ្គលិកសរុបចំនួន331នាក់ក្នុងនោះមានបុគ្គលិកពិការចំនួន3នាក់ក្នុងឆ្នាំសិក្សា 2022-2023 នេះសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈកំពុងបណ្ដុះបណ្ដាលនិស្សិតលើជំនាញទាំង5មហាវិទ្យាល័យសរុបចំនួន 2,685 នាក់ក្នុងនោះព្រះសង្ឃចំនួន10អង្គនិងនិស្សិតពិការចំនួន6នាក់